ទូសន្សំពិន្ទុជុំចុងក្រោយបង្គោលក្រហមបច្ចុប្បន្នបាត់ពិសោធន៍នៅលើសេវៀនចំនួន101ដងឈ្នះ86ដងចាញ់14ដងនិងស្មើ1ដងមកពីក្លឹបប្រដាល់កងពលតូចតបពិសេសឆាត់យោង911គ្រូបង្ហាត់លោកហុងសឿនលោកលោកស្រីនៅនេះកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់គុនខ្មែរខេត្តកំពង់ស្ពឺជាសន្និបាតគៀវបាត់ពីសោតនៅលើសេវៀនចំនួន93ដងឈ្នះ76ដងចាញ់14ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់ប៉ោប៉ៅអ៊ីនគ្រូបង្ហាត់លោកឋានរ៉ាឡេកលូសារាធម្មលោកលោកស្រីនៅនេះកញ្ញាក៏សូមស្វាគមន៍អ្នកប្រដាល់ដែលមកពីខេត្តបូរីរាំប្រទេសថៃឡាយណយប៉ោប៉ៅអ៊ីមាត់ចត់មានពេលវេលាសម្រាប់មានពេលវេលាបង្ហាត់ហាត់អាចារ្យទាំងសម្រាប់ខ្លាំងហើយបាទថ្ងៃនេះកញ្ញាលើកស្លាកឯស្អាតយើងបាត់បួងសក់ស្អាតមែនតើបាទដូចអប្សរាតិចស៊ីស្អាតណាបាទរដងគេគាត់តម្លាក់សក់ថ្ងៃនេះគាត់បួងសក់សក់ដោពណ៌រហូតសក់អើយបាទមួយហើយបាទទួលភ្លោះបាត់ហើយបាទឡាយណោកាច់ឲ្យជាសំនៀងទួលលុទុកព្រេងដឹងចែងដឹងជាសំនៀងគាត់ចូលបាទឡាយណោក៏លេងយើងក្រោមដូចនិយាយហ្នឹងឡាយណោគាត់បង្កើជើងក្រោមហើយជាសំនៀងគាត់បង្កើលេងជង្គង់ខាងលើអូនេះចូលគ្នានេះហើយតាឡាជង្គង់ទេតាមឡាយណោបែកដូនតែឡើយនេះបាទអូលេងជង្គង់រងហ្នឹងបាទនិយាយពីជើងជាសំនៀងមកគូស្មើជើងឡាយណោមកជាងបាទកំភ្លើកំពួនជើងកំមិលកំមាល់បាទជាសំនៀងទូចទូចជើងក្រោមទូចគេសំនៀងឡាយនៅរុញចែកចាប់ដើមហើយពីបីចង្គង់ហើយតែបត់ឡាយតមែនទេបត់យកពីចម្ងាយវិញជាសំនៀងចង់ចាប់នេះនេះគេបត់ជើងក្រោមបាទចូលលំលំឆក់មួយមួយបាទនេះញុលបង្កាយញុលឆ្វេងតែញុលលើញុលក្រោមញុលលើញុលក្រោមបាទខោឆ្វេងម្ដាយវិញរបស់ឡាយណយបាទក្លឹបរបស់គាត់កបបើអ៊ីនជាសំនៀងគាត់ដួលដួលខ្លួនឯងគាត់គេដួលខ្លួនឯងជាសំនៀងគាត់មានរបស់ជើងក្រោមយូរហើយបាទតែជាដែរបាទអូយម្ដាយត្រង់មិញចង់ចង់វេដែរណាផ្លាយណយតែឲ្យជង្គង់ចូល2-3ទៀតបបាឡើយអាយ៉ាឡើយផ្លាយណយគេចាំកាត់ចង្វាក់ជាសំនៀងហើយបាទលោត្រូវហើយបាទមកនេះចាំត្រង់ត្រង់ដឹងថាដៃគូយើងល្អកន្លែងណាស្ទើរកន្លែងណាប្រហោកន្លែងណាខ្លាំងកន្លែងណាដែរបានដល់ហើយទល់ជង្គង់ណាអូនិយាយជំនាញជួយខ្ញុំជួយខ្ញុំចូលអស់វាយវាយជង្គង់តាការឡើងជង្គង់តើតោះទៅខាងណាខាងស្ទើក៏ទាញគេមកដែរណាបាទដាប់មេយូពេកបាទចង់តែសោយល្ងាចមិញជាសំនៀងក៏ថ្លឹងគីឡូបាទថាថ្លឹងមកពីក្លឹបគ្រប់ហើយមកដល់កន្លែងលើស3ខាំបាទថាមកពីត្រូវភ្លៀងហ្នឹងមកត្រូវភ្លៀងអត់លើស3ខាំបាទបាទតែលេខផ្លៃនេះណាហើយឲ្យគាត់ឡើងគីឡូជាមួយផ្លៃណយជាសំនៀងគាត់លេខសោយទៀតឥឡូវនេះផ្លៃណយកំពុងតែសន្ទប់យកអូចាក់ដៃឆ្វេងបាទរបួសចាស់ទៀតហើយរបួសចាស់ជាសំនៀងគឺគាត់មានបញ្ហារបួសចាស់ដៃឆ្វេងនឹងយូរហើយគាត់វាយនៅកម្មវិធីណាក៏ដោយឲ្យតែគេទាត់ទៅត្រូវស្មាខាងឆ្វេងគាត់គឺរបួសចាស់រើឡើងទៀតហើយបាទបើអាចចាប់ទឹករួចខ្លួនអាចរួចខ្លួនអាចមកមកមកបានអាចសេរីតន់អាចរេតាន់មកឡាយនៅចូលតាត់បាទចុះអូយតំណាងជួយបានមកម្ដងអឺឡាយនយពាត់មកពីជើងមកលើដៃជាសំនៀងធ្វើឲ្យចំរបួសចាស់របស់គាត់បាទឡាយហ្នឹងគឺរបួសគាត់ឈឺយូរហើយបាទឲ្យតែគាត់ចំកន្លែងកែងដៃខាងឆ្វេងហ្នឹងគឺជាសំនៀងត្រូវតែចំរបួសចាស់របួសចាស់រើអញ្ចឹងសរុបលទ្ធផលគឺឡាយនយបាទទស្សនិកជនបាទដោយសារតែការប្រកួតនេះគឺឥឡូវក៏កម្ពុជាបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុងទឹកទី1ឥឡូវនេះមុននឹងប្រកាសលទ្ធផលក៏សូមបង្វែរអារម្មណ៍លោកអ្នកទៅទស្សនារូបភាពលើ LED នឹងតាមកញ្ចក់ទូរទស្សន៍ទាំងគ្នាថាទាត់ចំកន្លែងណាបានធ្វើឲ្យជាសំនៀងបាទដល់ឋានៈបោះបង់ការប្រកួតនេះបាទឥឡូវនេះរូបភាពបានម្ដងសូមអញ្ជើញសារឡើងវិញបាទគាត់
strong back. បាទដល់តែជាសំនៀងគាត់មានបញ្ហារបួសដៃឆ្វេងនឹងជាយូរណាស់មកហើយតែការរបួសដៃរបស់គាត់នឹងគឺភាកច្រើនមិនកំររើឡើងណាយូរយូរតតតតចំមិនគាត់អាចរើឡើងបានម្ដងហើយមិននេះកីឡាករបង្គោលខៀវបាទគឺកីឡាករថៃគាត់បានទាត់ចំពីរដងផ្ទួនផ្ទួនគ្នាដែលចំរបួសចាស់បាទទៅលើដៃឆ្វេងជាសំនៀងធ្វើឲ្យជាសំនៀងបោះបង់ការប្រកួតតែម្ដងទស្សនវិជ្ជាជាទីគោរពនិងជាទីមេត្រីដូច្នេះបេក្ខភាពដែលទទួលបាន3ពិន្ទុដោយធ្វើឲ្យបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុងទឹកទី1បានទៅលើបង្គោលខៀវឡៃណយផោ